របៀបដោះលេខកូដនិងដោះ Google Account នៅលើទូរស័ព្ទ Vivo Y30 ដែលបងប្អូនទាំងអស់គ្នាបានភ្លេចបាទជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមលើកយកវីដេអូថ្មីមួយទៀតយកមកចែករំលែកបងប្អូនទាំងអស់គ្នាបាទគឺពីរបៀបដោះលេខកូដទូរស័ព្ទ Vivo Y30 បាទដែលបងប្អូនទាំងអស់គ្នាបានភ្លេចបាទនេះគឺជាវីដេអូពេញមួយបាទដែលខ្ញុំនឹងធ្វើការបង្ហាញបងប្អូនទាំងអស់គ្នានេះបាទចាប់ផ្ដើមតាំងពីចំណុចឈូសលេខកូដបាទនឹងឈានចូលទៅដល់ការដោះនៅ Google Account ផងដែរបាទសម្រាប់បងប្អូនដែលទើបចូលមកថ្មីថ្មីបាទកុំភ្លេចជួយចុច Subscribe បាទដើម្បីផ្ដល់ជាកម្លាំងចិត្តក្នុងការធ្វើវីដេអូជាបន្តទៀតបាទក៏ដូចជាបងប្អូនដែលតាមដាននៅលើ Facebook Page បាទកុំភ្លេចជួយចុច Like ចុច Share បាទនិងចុច Follow ផងដែរបាទតោះឥឡូវចាប់ផ្ដើមទៅបងបងប្អូនចុចបិទទូរស័ព្ទមកបាទបងប្អូនចុចបិទបាទនៅពេលដែលបិទរលត់ត្រឹមត្រូវហើយបងប្អូនត្រូវចុចនៅលើ volume ខាងលើបាទផ្គូបគ្នាជាមួយនឹង power បាទពីរហ្នឹងបងប្អូនត្រូវសកត់ស្មើគ្នាបាទបងប្អូនសកត់រហូតដល់វាញ័របន្តិចមកហើយបងប្អូនត្រូវដកដៃកន្លែង power ចេញមុនបាទបន្ទាប់មកទៀតចេញយេះមកចាំបងប្អូនត្រូវដកដៃខាងលើចេញទៀតមកដល់កន្លែងនេះយើងចុចនៅលើអេក្រង់អត់បានទេអញ្ចឹងបងប្អូនត្រូវចុច volume ខាងក្រោមបាទដើម្បីទម្លាក់វាចូលមកកន្លែង recovery mode បាទហើយចុច power មួយមកបាទហើយកន្លែងនេះបងប្អូនត្រូវរងចាំបន្តិចបាទសូមបញ្ជាក់ផងដែរបងប្អូនទាំងអស់គ្នាបាទទូរស័ព្ទនេះគឺជាទូរស័ព្ទ Vivo Y30 បាទដែលមាន Android version 12តែរាល់ការឈប់ផ្ដាច់លេខកូដទូរស័ព្ទ Vivo មិនថា Vivo មកអីក៏ដោយបងប្អូនអាចធ្វើតាមវិធីនេះបានឥឡូវយើងងាកមកមើលលើទូរស័ព្ទយើងវិញបាទឥឡូវវាចេញមកបែបនេះបងប្អូនត្រូវចុចកន្លែង Clear Data បាទកន្លែងរូមប៉ោហ្នឹងបន្តមកទៀតចុចលើ Clear All Data នៅខាងក្រោមបាទចុចលុបពីអូខេបាទហើយមកដល់កន្លែងនេះបងប្អូនត្រូវរងចាំបន្តិចហើយរាល់ឯកសារនិងទិន្នន័យទាំងអស់ដែលមាននៅក្នុងទូរស័ព្ទយើងគឺវាបាត់ទាំងស្រុងបាទអត់មានឆ្ងល់ថាអេឈោះទៅតើវាបាត់អីខ្លះឬក៏សល់អីខ្លះបាទគឺបាត់ទាំងស្រុងបងប្អូនណាបាទគឺនៅសល់តែកម្មវិធីស៊ីនវាទេបាទអត់មាននៅសល់អីទៀតទេហើយមកដល់កន្លែងនេះបងប្អូនចុចលុបពី return បាទចុចកន្លែង back មកវិញមកបងប្អូនបាទចុច back នេះបាទបន្តមកទៀតបងប្អូនចុចលើពាក្យថា reboot បាទដើម្បីធ្វើការ restart ទូរស័ព្ទយើងបាទចុចលើពាក្យ ok បាទឥឡូវវានឹងរលត់ហើយក៏វាចេញមកវិញដោយខ្លួនឯងបាទកន្លែងនេះបងប្អូនត្រូវចាំបន្តិចហើយបើសិនជាបងប្អូនបានឃើញវីដេអូនេះបាទក៏ដូចជាពេញចិត្តនៅវីដេអូនេះបាទ complete ជួយចុច share ម្នាក់មួយផងទៅបាទដើម្បីຕົកមើលនៅថ្ងៃក្រោយកាលថ្ងៃណាមួយយើងភ្លេចលេខកូដបាទបងប្អូនអាចដោះស្រាយបានដោយខ្លួនឯងនៅផ្ទះបាទយើងអត់ចាំបាច់ចំណាយលុយហើយក៏យើងមិនចាំបាច់មានកុំព្យូទ័រដែរបងប្អូនអាចធ្វើការដោះស្រាយបានដោយខ្លួនឯងចំណេញពេលវេលាហើយក៏ចំណេញលុយទៀតបាទហើយកន្លែងហ្នឹងបងប្អូនត្រូវរងចាំរៀងយូរបន្តិចកន្លែងហ្នឹងបាទប្រហែលជា2នាទីបានវាចេញមកវិញតែដោយសារវីដេអូនេះខ្ញុំធ្វើការដាក់ speed ឲ្យរៀងលឿនបន្តិចដើម្បីកុំឲ្យ overlay វីដេអូនឹងយូរបាទឥឡូវពេលវាចេញមកអញ្ចឹងហើយបងប្អូនយើងលើកទូរស័ព្ទមកយើងចុចនៅលើអាកន្លែងពណ៌ខៀវនេះមកបាទហើយយើងជ្រើសរើសភាសាមួយបាទហើយកន្លែងនេះយើងយកកម្ពុជាយើងយ៉ាងស្រាប់បាទយើងចុចលើ next បាទចុច agree បាទបន្តមកទៀតបងប្អូនបងប្អូនចុច skip សាកមើលទៅចាំមើលថាវាទៅដែរអត់ណាបងប្អូនបាទយើងចុច skip បាទឥឡូវវាចេញមកអញ្ចឹងបងប្អូនអោសឡើងលើបន្តិចចុចលើពាក្យ more បាទចុចលើ accept បាទចុច next ហ្នឹងហើយចុច skip
ចាំមើលថាវាទៅដល់មនុស្សដែរអត់បងប្អូនទាំងអស់គ្នាបាទចាំមើលទាំងអស់គ្នាបាទចុច next ទៀតមកបាទចុច skip បាទចុចកន្លែងនេះអូខេអត់ទៅទេបងប្អូនណាបាទអញ្ចឹងទូរស័ព្ទហ្នឹងវាជាប់នៅ Google account ហើយបាទវា next អត់ទៅទេបាទវាអត់ទៅដល់មនុស្សទេឥឡូវយើង next ទៅម្ដងទៀតបាទមកដល់កន្លែងនេះយើងចុច next ទៀតបាទចុច next ទៀតហ្នឹងហើយចុច agreeបាទកន្លែងនេះបងប្អូនត្រូវតែដាក់លេខកូដ Wi-Fi ចូលបាទសម្រាប់បងប្អូនដែលអត់មាន Wi-Fi ទេបងប្អូនអាចធ្វើការសៀ Hotspot បានហ្នឹងហើយដាក់លេខកូដ Wi-Fi ហើយបងប្អូនត្រូវរង់ចាំ Wi-Fi យើង connect ឲ្យចូលរួចរាល់សិនអូខេរួចរាល់ហើយបងប្អូនចុចនៅលើពាក្យថា Next ហ្នឹងទៀតមកបាទកន្លែងនេះត្រូវចាំបន្តិចទៀតបងប្អូនរៀងយូរបន្តិចទៀតកន្លែងហ្នឹងណាហ្នឹងហើយតែវីដេអូនេះខ្ញុំធ្វើការដាក់ speed ទេបាទបើសិននេះយើងឲ្យអូសបន្លាយឲ្យវាដើរតាមដំណើរវាហ្នឹងគឺយូរបាទអញ្ចឹងខ្ញុំធ្វើការដាក់ speed ឲ្យរៀងលឿនបន្តិចបាទដើម្បីកុំឲ្យវីដេអូហ្នឹងវែងពេកបាទបើសិនជាវែងពេកបងប្អូនអាចនឹងធុញទ្រាន់ហ្នឹងហើយគ្រាន់តែប៉ុណ្្នឹងចូលឡើងចិត្ត10នាទី10 11នាទីចិត្ត12នាទីទៅហើយបាទមកដល់កន្លែងនេះចុចលើពាក្យ done copyហើយយើងចាំបន្តិចទៀតនៅចាំកន្លែងហ្នឹងបាទឥឡូវវាទេមទីរលេខកូដយើងទៀតហើយបាទលេខកូដយើងដោះសោហ្នឹងតែយើងអត់ចាំទេបាទអញ្ចឹងបងប្អូនត្រូវចុចនៅលើពាក្យអាកន្លែងនេះបងប្អូនបាទកន្លែង Google Account ហ្នឹងហ្នឹងហើយបាទមកដល់កន្លែងនេះវាទេមទីសួររក Gmail Account ដែលបងប្អូនបានដាក់ Download បាទនៅក្នុង Play Store ហ្នឹងឯងបាទបើសិនជាបងប្អូនចាំបងប្អូនអាចវាយចូលដៃនឹងបានបាទប៉ុន្តែធ្វើមកធ្វើម៉េចបើយើងអត់ចាំបាទអញ្ចឹងយើងមានតែចុចថយក្រោយមកវិញបាទបងប្អូនត្រូវចុចថយមកអស់មកបាទថយឲ្យរហូតមកដល់កន្លែងដើមគេវិញណាបងប្អូនបងប្អូនគ្នាបាទថយឲ្យអស់មកហ្នឹងហើយមកដល់កន្លែងដោភាសាហ្នឹងបងប្អូនចុច next ទៅវិញបាទចុច next ទៅវិញហើយចុច agree ហើយកន្លែង wifi ហ្នឹងយើងដាក់លេខកូដរួចហើយអញ្ចឹងយើងចុច skip បាទហើយវាមកដល់កន្លែងនេះបងប្អូនចុចលើមកបាទចុចកន្លែងហ្នឹងទៀតមកបាទចុចកន្លែងហ្នឹងទៀតអូខេមកដល់ចុង line នេះចុច next មកបាទហើយចុច skip នៅខាងលើបាទចុចពណ៌ខៀវនេះទៀតណាបងប្អូនហ្នឹងហើយហើយមកដល់ចុង line នេះបងប្អូនត្រូវឈប់បាទឥឡូវយើងទុកទូរស័ព្ទនឹងម្ដុំហើយបងប្អូនទាញទូរស័ព្ទយើងមកគ្រឿងទៀតមកបាទមកគ្រឿងទៀតមកជាទូរស័ព្ទប្រភេទអីក៏ដោយបងប្អូនបាទ Oppo ក៏ដោយ Vivo ក៏ដោយបាទបងប្អូនត្រូវចូលទៅកាន់កម្មវិធី Google Chrome បាទហើយបងប្អូនត្រូវការ download ចូលកម្មវិធីមួយដែលមានឈ្មោះថាQuick Shortcut Marker version 2.4.0 APK នេះបងប្អូនបាទបងប្អូនវាយតាមនឹងមកបាទហើយចុចកន្លែងនឹងមកបាទបន្តមកទៀតបងប្អូនចូល download កន្លែងណាក៏បានដែរសម្រាប់ខ្ញុំខ្ញុំយកលើគេហ្នឹងហ្នឹងហើយហើយបងប្អូនអូសឡើងទៅលើចុចកន្លែងនេះបាទដើម្បីធ្វើការ download បាទអូសឡើងលើបន្តិចទៀតបាទហើយចុចកន្លែងពណ៌ធ្វើចេកនេះមកបាទឥឡូវយើងកំពុងតែធ្វើការ download ចូលកម្មវិធី Quick Shortcut Marker ហ្នឹងបាទអូខេឥឡូវខ្ញុំបាន download រួចហើយបងប្អូនបាទចុចបើកមកបាទឥឡូវយើងធ្វើការ install វាបាទចុចបើកកន្លែងនេះមួយបាទថយមកក្រោយវិញបាទចុចលពាក្យ install បាទអូខេរួចរាល់ហើយយើងចុចលពាក្យ done បាទឥឡូវយើងចេញមកក្រោយវិញ
បាទយើងចូលទៅកាន់កម្មវិធី Play Store ម្ដងបងប្អូនបាទចូលកម្មវិធី Play Store បងប្អូនត្រូវ download ចូលកម្មវិធីមួយដែលមានឈ្មោះថា Easy Share បងប្អូនណាបាទបងប្អូនប្រើទូរស័ព្ទអីក៏ដោយបាទឲ្យតែ Android បងប្អូនចូល download ចូលកម្មវិធី Easy Share បាទហើយនឹង download ចូលកម្មវិធី Quick Shortcut ហ្នឹងហើយបងប្អូនត្រូវតម្លើងវាឲ្យរួចរាល់កម្មវិធីពីរហ្នឹងណាបាទឥឡូវមកដល់វគ្គសំខាន់ហើយបងប្អូនត្រូវតាមដានមើលទាំងអស់គ្នាបាទវគ្គនេះគឺជាវគ្គការដោះនៅ Google Account បាទនៅលើទូរស័ព្ទ Vivo បាទដែលមាន Android version 12បាទរាល់ទូរស័ព្ទបាទ Vivo ដែលមាន Android version 12បងប្អូនអាចធ្វើការដោះស្រាយតាមវិធីនេះបានទាំងអស់ហ្នឹងហើយបាទឥឡូវយើងដំឡើងហើយយើងចុចបើកវាមកហ្នឹងហើយគ្រីសឡៃនេះមួយចុច Agree បាទចុចយក Phone Clone ហ្នឹងហើយមកដល់ចំកន្លែងនេះបងប្អូនចុចលើរូបទូរស័ព្ទហ្នឹងមកចុចកន្លែងនេះបាទហើយបើកកន្លែងនេះមួយថយមកក្រោយវិញបាទចុចកន្លែងនេះមួយទៀតបាទចុចបើកន្លែង Easy Share ហ្នឹងមកបាទហើយចុចថយមកក្រោយវិញបាទចុចលើរូបទូរស័ព្ទហ្នឹងទៀតមកហ្នឹងហើយហើយចុចលើពាក្យ Go Eat នេះមកបាទចុច Allow បាទឥឡូវវាចេញរូប QR Code អញ្ចឹងមកបងប្អូនទុកវាម្ដងហើយយើងទាញទូរស័ព្ទនេះមកវិញបាទសម្រាប់ខាងនេះបងប្អូនចុចលើពាក្យ Import បងប្អូនហ្នឹងហើយហើយឥឡូវវាឲ្យយើង Scan ឥឡូវយើងធ្វើការ Scan នៅលើអេក្រង់មួយនេះបាទឥឡូវវាកំពុងតែធ្វើការខនិចចូលគ្នាហើយបាទឥឡូវខាងនេះយើងលើកមកយើងចុចនៅលើពាក្យថា go it បាទហើយចុច allow បាទ allow ទៀតបងប្អូនកន្លែងហ្នឹងយើងចុច allow រហូតមកហ្នឹងហើយឥឡូវមកដល់កន្លែងនេះវាឲ្យយើងធ្វើការផ្ទេរឯកសារបាទយើងឥឡូវយើងធ្វើការយកផ្ទេរយកតែកម្មវិធី Quick Shortcut មួយទេបាទយើងដកគ្រីសកន្លែងនេះចេញហើយយើងចូល App បាទហើយគ្រីសទាំងអស់ហ្នឹងយើងត្រូវដកវាចេញបងប្អូនគ្រីសយកតែកន្លែង Quick Shortcut Marker មួយមកបានហើយបាទឥឡូវយើងធ្វើការផ្ទេរកម្មវិធីមួយហ្នឹងចូលទៅក្នុងទូរស័ព្ទមួយនោះបាទចុច OK ហ្នឹងហើយហើយចុចលើពាក្យថា Next បាទចុចលើពាក្យថា Start នេះមកបងប្អូនបាទឥឡូវវាកំពុងតែធ្វើការបាញ់ចូលទៅខាងទូរស័ព្ទមួយនេះតែមួយផ្លែទេគឺហើយបងប្អូនបាទកម្មវិធីនឹងវាស៊ីមេតូចទេឥឡូវបងប្អូនចុចកន្លែងហុកនាឡិកានៅខាងលើនេះមកបាទកន្លែងហុកម៉ោងហ្នឹងចុចកន្លែងហ្នឹងមកបាទហើយចុចកន្លែងសញ្ញាគ្រីសនេះមកបាទហើយចុចបើកកន្លែង Quick Shortcut ហ្នឹងមក Open អូខេហើយមកដល់កន្លែងនេះបងប្អូនត្រូវអូសរកពាក្យមួយដែលគេដាក់ថា factory test បាទគឺដោយអក្សរដែលខ្ញុំបានដាក់នៅលើអេក្រង់បងប្អូនមើលតាមហ្នឹងទៅបាទវានៅរៀងជ្រៅបន្តិចណាហ្នឹងហើយនេះបងប្អូនបាទ factory test ថាច់លើហ្នឹងមកអូខេហើយយើងរាប់ទី1ទី2ទី3យើងចុចយកទី3បាទហើយចុចកន្លែងពាក្យ try នេះមកអូខេឥឡូវវានាំយើងមកដល់កន្លែងនេះបងប្អូនចុចនៅកន្លែងនេះបងប្អូនកន្លែងនេះកន្លែងនេះកន្លែងនេះបងប្អូនគៀនគេណាកន្លែងហ្នឹងហ្នឹងហើយហើយយើងចុចលើពាក្យ back to home លើគេហ្នឹងមកហ្នឹងហើយកន្លែងនេះសម្រាប់ភាសាចិនឬអង់គ្លេសបងប្អូនយកកន្លែងណាសម្រាប់ខ្ញុំយកភាសាអង់គ្លេសអត់ចេះចិនទេអូខេតែប៉ុណ្ណឹងគឺរួចរាល់ហើយបងប្អូនទាំងគ្នាបាទនេះគឺជាការដោះស្រាយសម្រាប់ទូរស័ព្ទ Vivo បាទដែលបានជាប់នៅ Google Account បាទហើយទូរស័ព្ទនេះគឺជា Vivo Y3 ដែលមាន Android version 12បាទអូខេឥឡូវរួចរាល់ហើយបាទយើងឈប់ផ្ដាច់ទាំងលេខកូដនិងការដោះស្រាយ Google Account ផងដែរហ្នឹងហើយដូច្នេះក្នុងវីដេអូនេះគឺមានតែប៉ុណ្ណឹងទេបាទសម្រាប់បងប្អូនយើងដែលពេញចិត្តនៅវីដេអូនេះបាទកុំភ្លេចជួយចុច Like ក៏ដូចជាជួយចុច Share
បាទដើម្បីផ្ដល់ជាកម្លាំងចិត្តក្នុងការធ្វើវីដេអូថ្មីៗជាបន្តទៀតបាទហើយខ្ញុំជាជាមនឹងរកគន្លឹះល្អៗចែកជូនបងប្អូនទាំងអស់គ្នា